នាងខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ជាទីគោរពជាទីមេត្រីថ្ងៃនេះផងដែរឆានែលព័ត៌មានចម្រុះនិងលើកយកព័ត៌មានកំសាន្តមកជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនទស្សនាសណ្ដាប់ចា៎ដែលព័ត៌មាននេះមានចំណងជើងថាអរគុណប៉ាម៉ាក់ទាំងសងខាងផ្ដើមពីបងប្រុសមើលថែប្អូនឥឡូវចូលដណ្ដឹងទុកធ្វើប្រពន្ធហ្មង ចាស្នេហានឹងក្តីស្រឡាញ់ចំពោះគ្នាវាមិនមែនជារឿងកើតឡើងដោយចៃដន្យនោះទេគឺសិតតែជានិស័យនិងជាអ្វីៗធ្លាប់បានសាងរួមគ្នាតាំងពីអតីតជាតិនេះបើយើងនិយាយបែបជំនឿប៉ុន្តែប្រសិនបើជាយើងបានជួបអ្នកដែលយើងពេញចិត្តនិងស្រឡាញ់ហើយនោះគួរតែចេះថែរក្សាឲ្យបានល្អកុំចាំតាចាដល់ពេលបាត់បង់ហើយទើបស្ដាយក្រោយនោះ ចំពោះមនុស្សដែលស្រឡាញ់គ្នាគឺតែងតែជួបនៅរឿងរ៉ាវជាច្រើនដូចជាការឈ្លោះប្រកែកគ្នានិងការប្រច័យប្រច័ណ្ឌចំពោះគ្នាជាដើមដូច្នេះហើយយើងគួរតែរៀនយល់ចិត្តគ្នាទៅវិញទៅមកនិងព្យាយាមកាត់បន្ថយនៅអ្វីដែលតែងតែបង្កជាចំនួនរវាងគ្នានិងគ្នាបើយើងអាចដើរឆ្លងកាត់នឹងទទួលបាននៅសុភមង្គលពិតប្រាកដមួយនៅថ្ងៃអនាគត ដោយឡែករលែកមកអានរឿងរ៉ាវគូស្នេហ៍មួយគូនេះវិញពិតជាអានហើយធ្វើឲ្យផ្លែកអារម្មណ៍តែម្ដងទំរំតែអ្នកទាំងពីរបានចាភ្ជាប់ពាក្យជាមួយគ្នាក្នុងនោះដែរបើយោងតាមរយៈគេហទំព័រ Facebook ដែលមានឈ្មោះហាងភារិយាសាខាផ្លូវសាក្រោម ដែលត្រូវជាកូនក្រមុំបានសរសេររៀបរាប់ឲ្យដឹងថាផ្ដើមពីបងប្រុសមើលថែប្អូនឥឡូវចូលដណ្ដឹងទុកធ្វើប្រពន្ធហ្មងអរគុណប៉ាម៉ាក់ទាំងសងខាងបងប្អូនអ៊ំពូមីងមិត្តភក្តិដែលបានចូលរួមក្នុងកម្មវិធីភ្ជាប់ពាក្យកូនស្រីមាត់រឹងអត់យកប្តីថាហើយថាស្រីស្រីគ្នាយើងចា ព័ត៌មានកំសាន្តមួយនេះក៏មានតែប៉ុណ្ណឹងប្រិមិត្តពុកម៉ែបងប្អូនខ្ញុំជម្រាបជូនបានបញ្ចប់ទៅហើយចាជីចុងក្រោយនាងខ្ញុំក៏សូមអរគុណទៅដល់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ហើយក៏សូមឲ្យប្រិមិត្តពុកម៉ែបងប្អូនចុច Subscribe សញ្ញាកណ្ដឹងឡើងនឹងស្ដាប់ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel ចម្រុះផងដែរចាសូមអរគុណសូមជម្រាបលា